សំណាងហ៊ូថ្លែងអគីភ័យឆាប់ឆេះបន្តប់ជួលកម្មករសំណង់ម្នេញឡើងម៉ត់តែមិនឆេះលុយសន្សំ1000ដុល្លារ បារោកម្មគណៈសំណងម្នាក់បិទទ្វារបន្ទប់ជួទៅធ្វើការស្រាប់តែឆ្លងចរន្តអាកាសនេះឆាប់ឆេះសំភារៈក្នុងបន្ទប់ខូចខាតអស់ទាំងស្រុងប៉ុន្តែសំណងល្អប្រាក់ចំនួន1000ដុល្លារអាមេរិកដែលគាត់សន្សំក្នុងថងស្ពេត្រូប່າຍជាភ្លើងឆេះមិនដាល់ហេតុការណ៍នេះគឺកាលពីវេលាម៉ោង10:50នាទីព្រឹកថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2022 នៅចំណុចបន្ទប់ជួរស្ថិតនៅភូមិសេបេសេសង្កាត់ទឹកក្លាខណ្ឌសែនសុខរាជធានីភ្នំពេញបន្ទប់ជួរដែលរងភ្លើងឆេះជាប្រភេទសំណង់សង់ពីឈើទំហំប្រមាណ4ម៉ែត្រគុណនឹង4ម៉ែត្រ ម្ចាស់បន្ទប់ជួលឈ្មោះសំបត្តិបានឲ្យដឹងថាមុនកើតហេតុគាត់បានសន្សំលុយដុល្លារក្រដាស100ដុល្លារបានចំនួន10សន្លឹកដាក់ក្នុងសៀវភៅលាក់ទុកក្នុងថងស្ពេត្រូលាយឡំជាមួយកំណាត់ខ្សែភ្លើងចាស់ចាស់រួចចេញទៅធ្វើការសំណងនៅក្រុមហ៊ុន Prin Plaza ដូចរាល់ថ្ងៃលោកដំម៉ောင်កើតហេតុក្នុងពេលកំពុងបំពេញការងាររូបគេទៅទទួលបានពរដំណៀនថា បន្ទប់ជួលគាត់ត្រូវបានអគីភ័យឆាបឆេះក៏ប្រញាប់ប្រញាល់មកមើលឃើញសមត្ថកិច្ចជំនាញជាច្រើនកំពុងបាញ់ទឹកអន្តរាគមន៍ពន្លត់ភ្លើងរលត់បាត់អស់ទៅហើយចំណែកសំភារៈប្រប្រើប្រាស់នៅក្នុងបន្ទប់ជួលត្រូវអគីភ័យឆាបឆេះអស់ទាំងស្រុងបន្ទាប់ពីសមត្ថកិច្ចពន្លត់ចប់បារះរូបនោះក៏ប្រញាប់ប្រញាល់រត់ទៅរកធុងស្ពេត្រូដែលត្រូវភ្លើងឆេះរលួយអស់ទៅហើយចំណែកសៀវភៅដាក់លុយរបស់គាត់ក៏ត្រូវភ្លើងឆេះរលួយខ្លោចដូចគ្នាប៉ុន្តែលុយសន្សំរបស់គាត់ ត្រូវបានឆាប់ឆេះនោះទេប្រភពពីប្រជាពលរដ្ឋនៅកន្លែងកើតហេតុបានឲ្យដឹងថាមុនកើតហេតុគេឃើញមានផ្សែងហុយគមូលខ្មាញ់ចេញពីបន្ទប់ជួលជាន់លើតឿមកក៏រៀបការប្រាប់សមត្ថកិច្ចមូលដ្ឋានភ្លាមភ្លាមបន្ទាប់ពីបានទទួលដំណឹងនឹងពន្លត់អាគីភ័យនៃស្នងការនគរបាលរាជធានីភ្នំពេញបានចេញរថយន្តពន្លត់អាគីភ័យជួយអន្តរាគមន៍ភ្លាមភ្លាមតាន់ពេលវេលានិងមិនអោយឆ្លងរាដាដល់ផ្ទះអ្នកជិតខាងឡើយហើយក៏មិនបានបង្កអោយមានមនុស្សរងរបួសដែរគ្រាន់តែខូច ខាតសំភារៈប្រើប្រាស់នៅក្នុងបន្ទប់ជួលតែប៉ុណ្ណោះចំពោះមូលហេតុបងកកការ छाप ឆេះគឺមកពីឆ្លងចរន្តអគ្គិសនី